ណែនារីនារីសក់ខ្លីកាត់សក់បែវៃទៅប្រលឹងបងសួរចង់ដឹងសក់របៀបនឹងហៅសក់អីអូមើលភ្នែកមើលភ្នែកសំឡបើអូនខ្នាញ់ខ្នប់ខ្លាំងឬអ្វីយីចង្កខាងដែរភ្នែកឡើងផ្លែមិនព្រិចសូយីខាងហើយនឹងអីអូនសូមស្រីសន្តោសនឹងមានឈ្មោះអ្វីទៅជីវ៉ាអូសអូនសអូនសក់ខ្លីសក់បែបសម័យអូមេហ្គាសូមស្រីមេតាកាត់សក់បែបនេះតទៅទៀតនារីនារីសក់ខ្លីកាត់សក់បែបអ្វីទៅប្រលឹងបងសួរចង់ដឹងសក់របៀបនឹងហៅសក់អីអូមើលភ្នែកមើលភ្នែកសំឡបើអូនខ្នាញ់ខ្នក់ខ្លាំងឬអ្វីយីចង្កខាងដែរភ្នែកឡើងផ្លែមិនភ្លេចសូយីខឹងហើយនឹងអីអូនសូមស្រីសន្តោសនឹងមានឈ្មោះអ្វីទៅជីវ៉ាអូសអូនសអូនសក់ខ្លីសក់បែបសម័យអូមេហ្គាសូមស្រីមេតាកាត់សក់បែបនេះតទៅទៀតព្រោះបងស្រឡាញ់ណាអូន